ប្រព័ន្ធការពារដែនអាកាស S400 Triumph ឈ្មោះកូដ NATO 31 Growler គឺជាមោទនភាពនៃបច្ចេកវិទ្យាយោធារបស់រុស្ស៊ីនិងជាប្រព័ន្ធការពារមីស៊ីលដ៏ទំនើបបំផុតមួយក្នុងពិភពលោកនេះគឺជាព័ត៌មានលម្អិតដែលអ្នកគួរដឹង1តើអ្វីទៅជា S400 S400 គឺជាប្រព័ន្ធមីស៊ីលការពារដែនអាកាសពីដីទៅអាកាស Surface-to-Air Missile SAM ដែលត្រូវបានរចនាឡើងដើម្បីកម្ទេចគោលដៅលើអាកាសគ្រប់ប្រភេទរាប់ចាប់ពីយន្តហោះចម្បាំងយន្តហោះគ្មានមនុស្សបើក HAV រហូតដល់មីស៊ីលគ្រូស Cruise Missiles និងមីស៊ីល Ballistic Missiles 2សមត្ថភាពបច្ចេកទេសពិសេសអ្វីដែលធ្វើឲ្យ S400 ក្លាយជាកុបិសាចនៅក្នុងសមរភូមិគឺសមត្ថភាពភោជនាញរបស់វាចម្ងាយបាញ់វាអាចកម្ទេចគោលដៅបានក្នុងចម្ងាយរហូតដល់400គីឡូម៉ែត្រកម្ពស់បាញ់វាអាចបាញ់បានកម្ពស់រហូតដល់30គីឡូម៉ែត្រល្បឿនគោលដៅវាអាចតាមដាននិងបាញ់ទម្លាក់គោលដៅដែលហោះក្នុងល្បឿនលឿនជាងសំឡេង Hypersonic ការតាមដានរ៉ាដារបស់វាអាចចាប់គោលដៅបានក្នុងពេលតែមួយរហូតដល់300គោលដៅនិងអាចបញ្ជាមីស៊ីលឲ្យបាញ់កម្ទេចគោលដៅបាន35មួយក្នុងពេលតែមួយ3គ្រឿងផ្គុំនៃប្រព័ន្ធ S400 ប្រព័ន្ធ S400 មិនមែនមានតែឡានដឹកមីស៊ីលមួយគ្រឿងនោះទេប៉ុន្តែវាដំណើរការជាប្រព័ន្ធដែលមានមជ្ឈមណ្ឌលបញ្ជា Command Center សម្រាប់គ្រប់គ្រងទិន្នន័យរ៉ាដាខ្នាតយក្ស Panoramic Radar សម្រាប់ស្វែងរកគោលដៅពីចម្ងាយឡានបាញ់មីស៊ីល Launchers ឡាននីមួយអាចផ្ទុកមីស៊ីលបាន4គ្រាប់4ហេតុអ្វីបានជាវាល្បីខ្លាំង S400 មិនត្រឹមតែជាអាវុធយោធាប៉ុណ្ណោះទេប៉ុន្តែវាក៏ជាឧបករណ៍នយោបាយគោលដ៏មានឥទ្ធិពលផងដែរការប្រកួតប្រជែងជាមួយអាមេរិកវាត្រូវបានគេយកទៅប្រៀបធៀបជាមួយប្រព័ន្ធ Patriot របស់អាមេរិកប៉ុន្តែ S400 ត្រូវបានគេជឿថាមានចម្ងាយបាញ់ឆ្ងាយជាងនិងអាចបាញ់មីស៊ីលបានច្រើនប្រភេទជាងចំនួនទិញលក់នៅពេលប្រទេសមួយដូចជាទូគីឬឥណ្ឌាចង់ទិញ S400 ពីសម្ដេចពូទីនវាតែងតែបង្កឲ្យមានការខឹងសម្បារពីសហរដ្ឋអាមេរិកព្រោះវាអាចប៉ះពាល់ដល់ប្រព័ន្ធសន្តិសុខរបស់ NATO 5ដែនកំណត់ទោះបីជាវាខ្លាំងយ៉ាងណាក៏ដោយក៏វានៅមានចំណុចខ្សោយខ្លះដែរវាអាចនឹងពិបាកក្នុងការចាប់យន្តហោះបំបាំងកាយ Stealth Fighters ជំនាន់ទី5ដូចជា F-35 បើទោះបីជារុស្ស៊ីអះអាងថាអាចធ្វើបានក៏ដោយវាត្រូវការការពារពីប្រព័ន្ធការពាររយៈកម្ពស់ទាបដូចជា Panzer ដើម្បីការពារខ្លួនពីដ្រូនតូចដែលហោះទាប